បាទអញ្ញាតគ្រូជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជីទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលខ្ញុំទៀតហើយសូមមកវារំប្រិយមិត្តមកតាមដាននៅអត្ថបទព័ត៌មានមួយបាទតេតតងនឹងទេវតាបាទចុះកាលពីម្សិលមិញនេះមានសម្រស់បាទស្រស់ស្អាតតាមពិតគឺជាតារាមួយរូបផងដែរលើប្រិយមិត្តចង់ដឹងថាតើតារានោះមានឈ្មោះអ្វីដែរហើយស័ព្ទថ្ងៃនៅឯណាដែរបាទម្នាក់នឹងសោះ លបីទេវតាឆ្នាំជូតមានសម្រស់ស្រស់ស្អាតយប់មិញនេះតាមពិតគឺជាអ្វីទៅបាទដំពេញប្រិយមិត្តច្បាស់ជាជម្រាបរួចមកហើយពិធីចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនៅក្នុងថ្ងៃទី13ខែមេសាម្សិលមិញនេះគឺជាថ្ងៃមហាសង្ក្រាន្តឆ្នាំថ្មីដែលបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសតែងតែមានការរៀបចំទទួលទេវតាឆ្នាំថ្មីដែលជាប្រពៃណីទំនៀមទម្លាប់ ជារៀងរាល់ឆ្នាំផងដែរជាការពិតណាស់នៅក្នុងឆ្នាំនេះផ្ទាល់ទេវតាសង្ក្រាន្តឆ្នាំថ្មីគឺជាបុត្រីទី2នៃកបិលមហាព្រហ្មព្រះនាមកូរៈទេវីដែលបានយាងចុះកាលពីយប់មិញនេះនៅវេលាម៉ោង 20:48 នាទីផងដែរជាក់ស្ដែងកាលពីយប់មិញនេះតាមរយៈករណី Facebook ដែលមានឈ្មោះថាវិជ្ជការឃីងគឺជាតួអង្គទេវតាឆ្នាំថ្មីនេះ ដែលនាងពិតជាមានមុខមាត់ស្រស់ស្អាតមិនធម្មតារួមទាំងចង់ឃើញពីសម្រស់របស់នាងនៅខាងក្រៅថែមទៀតផងមិនត្រឹមតែរូបសម្បត្តិស្រស់ស្អាតតាមពិតនៅខាងក្រៅជាតារាម៉ូដែលមួយរូបផងដែរថែមទាំងជាតារាសម្ដែងនៅក្នុងរឿងមួយចំនួនរីឯសមត្ថភាពក៏ល្អមិនធម្មតានោះដែរប្រិយមិត្តចង់ជួយច្បាស់ទស្សនារូបភាពបាទទេវតាដូចខាងក្រោម